ណាបាទអញ្ចឹងឲ្យយើងមកថារាជនីភ្នំពេញយើងវិញម្ដងបាទពាក់ព័ន្ធនឹងគ្រឿងញៀនបាទសមត្ថកិច្ចដកហូតបានឆ្នាំញៀនក្រោមក្រាមសផ្លាមួយកញ្ចក់ធំ21កញ្ចក់តូច2ក្រុមអ្នកជួញដូរបាទជនសង្ស័យប្រុសស្រី2នាក់ត្រូវបានកម្លាំងសមត្ថកិច្ចប៉ោះនគរបាលស្ទឹងមានជ័យ1ឃាត់ខ្លួនខណៈពេលកំពុងធ្វើសកម្មភាពចែកចាយឆ្នាំញៀននៅតាមផ្លូវសមត្ថកិច្ចដកហូតបានឆ្នាំក្រាមសផ្លាមួយកញ្ចក់ធំ21កញ្ចក់តូចហេតុការណ៍នេះហេតុការណ៍ចុះបង្ក្រាបជនសង្ស័យទាំង2នាក់ធ្វើឡើងនៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2018ស្ថិតនៅក្នុងភូមិមានជ័យ1សង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យជនសង្ស័យទី1ឈ្មោះបាទថាច់អារិយាភេទស្រីអាយុ18ឆ្នាំមុខរបរមិនប៉ិនប្រកបជនសង្ស័យទី2មានឈ្មោះសឿនច្រាប់ហៅតឿបាទអាយុ18ឆ្នាំមុខរបរមិនពិតប្រាកដអ្នកទាំងពីរស្នាក់នៅភូមិកើតហេតុខាងលើបើតាមសម្ដីលោកម៉ៅម៉ៅបាទសរឿនសាវឿនបាទនាយប៉ុស្តិ៍នគរបាលស្ទឹងមានជ័យ1បានប្រាប់ឲ្យដឹងថាមុននឹងធ្វើការចុះបង្ក្រាបជនសង្ស័យទាំងពីរនាក់នេះបានគឺកម្លាំងសមត្ថកិច្ចបានចុះធ្វើការចុះល្បាតក្នុងមូលដ្ឋានស្រាប់តែឃើញជនសង្ស័យកំពុងធ្វើការចែកចាយនៅសារធាតុញៀននៅតាមផ្លូវពេលដែលឃើញសមត្ថកិច្ចជនសង្ស័យទាំងពីរអ្នកនោះបាទនាំគ្នាបោះថ្នាំញៀនចោលនៅពេលនោះសមត្ថកិច្ចក៏បានទៅយកកំប៉ុងបាទដែលជនសង្ស័យបោះចោលនោះមកមើលស្រាប់តែឃើញថ្នាំញៀន21កញ្ចក់តូចនិងបានឃាត់ខ្លួនជនសង្ស័យទាំងពីរអ្នកយកមកសួរនាំនៅប៉ុស្តិ៍នគរបាលស្ទឹងមានជ័យចំពោះមុខសញ្ញាការចំពោះមុខបាទសមត្ថកិច្ចជនសង្ស័យទាំងពីរនាក់បានសើសារភាពបាទឆ្លើយសារភាពថាពួកគេពិតជាចែកចាយថ្នាំញៀនពិតប្រាកដមែនក្រោយពីបានសួរនាំរួចជនសង្ស័យទាំងពីរនាក់ត្រូវបានសមត្ថកិច្ចប៉ុស្តិ៍នគរបាលស្ទឹងមានជ័យកសាងសំណុំរឿងនិងបញ្ជូនខ្លួនទៅអធិការដ្ឋានខណ្ឌមានជ័យដើម្បីចាត់ការតាមនីតិវិធីបាទតែទីច្បាប់គឺនាំខ្លួនក្មេងទាំងពីរនេះបាទយុវវ័យទាំងពីរនេះទៅបន្សាបគ្រឿងញៀនបាទនៅមណ្ឌលកែប្រែពួកអាយុគាត់ទៅ8 10ឆ្នាំប៉ុន្តែគាត់ធ្វើការចែកគ្រឿងញៀនតាមទីសាធារណៈបាទក្នុងនោះគឺចាប់បានមកកញ្ចក់ធំ21កញ្ចក់តូចកញ្ចក់តូចទៀតមិនច្រើនទេបាទអញ្ចឹងគាត់ថាពិតជាគួរឲ្យសោកស្ដាយចំពោះអនាគតបាទមានក្មេងហេតុអីបានខ្វះការងារធ្វើយើងដឹងហើយលើកហើយថាគ្រឿងញៀនគឺជាគឺធ្វើឲ្យមនុស្សឈួតខុសច្បាប់បាទខុសច្បាប់ទី1ហើយទី2គឺធ្វើឲ្យឈួតបាត់ស្មារតីហើយសួរថាដល់ពេលបាត់ស្មារតីអ្នកណាគេមើលថែបាទហើយគាត់ខំប្រឹងរោមហ្នឹងមុខគាត់ឆ្ងល់ដែរតែបាត់ស្មារតីហើយគ្មានដឹងខ្យល់អីទេតែគ្មានដឹងខ្យល់អីគេអត់ដឹងខ្យល់អីទេនោះគឺបានតែថាដើរចូលឡានក៏អត់ដឹងដែរបាទអញ្ចឹងយើងត្រូវដឹងថាយើងជាមនុស្សកើតមកត្រូវមានសតិសម្បញ្ញៈមួយគិតអញ្ចឹងយើងតែប្រើប្រាស់គ្រឿងញៀនយើងគិតតាមានតែយើងអូសុបាយរំភើបបុកហើយបាទប៉ុន្តែបងប្អូនកូនក្មួយហ៎ហើយចៅចៅចាស់ជំនការវាអាចនឹងដែរហ្នឹងចៅបាទ16ឆ្នាំ5 10ឆ្នាំ3 10ឆ្នាំចៅវិញហ្នឹងហើយសូមឲ្យពិនិត្យមើលឡើងវិញណាក្មួយក្មួយវាជិះឲ្យឆ្ងាយពីគ្រឿងញៀនព្រោះគ្រឿងញៀនมันបាននាំក្មួយក្មួយនាំចៅនាំបងប្អូនអីទៅមានសក្តីសុខនោះទេបាទយើងឲ្យគ្រឿងញៀនយើងដូចឲ្យຕົកដាក់ខ្លួនអញ្ចឹងណាហើយធ្វើបំផ្លាញអនាគតយើងទាំងស្រុងតែម្ដងគ្មានបានប្រយោជន៍អីមកវិញគឺបានតែទុកលំបាកដល់ក្រុមគ្រួសារដល់សង្គមបានតែធ្វើឲ្យសង្គមវឹកវរធ្វើឲ្យសង្គមលំបាកដោយសារយើងបាទលំបាកយ៉ាងម៉េចសមត្ថកិច្ចកំពុងតែប្រឹងការពារសន្តិសុខសង្គមផ្នែកផ្សេងផ្សេងរវល់គ្រឿងញៀនមួយទៀតទុកមួយទៀតមកគ្រួសារចរាចរណ៍មួយទៀតអញ្ចឹងច្រើនណាស់អញ្ចឹងគូយោគយល់ឲ្យគួរតែជាហើយឆ្ងាយពីគ្រឿងញៀនគឺនិយាយថាទេចំពោះគ្រឿងញៀនបាទសូមអរគុណគឺមិនបន្តទៀតដែរសូមឲ្យជាបរិវត្តយើងជាឆ្ងាយទៅបានហើយបាទបើនិយាយថាកុំប្រព្រឹត្តវាឥឡូវយើងងាកមក